បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់ដែលនិយមតាមដាននៅបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel Server នាំមកជូននៅអត្ថបទថ្មីមួយទៀតបាទ Messi Ronaldo ជ្រុះចេញពី World Cup ខណៈពិភពបាល់ទាត់លេចចេញវីរៈបុរសចំនួនថ្មីនៅពីក្រោយខ្នង Lionel Messi និង Cristiano Ronaldo ធ្វើមិនបានល្អក៏មានយុវជនក្មេងស្រកក្រោយត្រៃក្លៀនជ័យជំនះដែលកំពុងបង្កើតនៅសក្តារថ្មីនៅពិភពបាល់ទាត់លើលោកកីឡាករវ័យក្មេង Kylian Mbappé បានបង្ហាញប្រាប់ពិភពលោកកាលពីថ្ងៃសៅរ៍ថាខ្លួនជាវីរៈបុរសចំនួនថ្មីពេលដែលរូបគេបានជួយបារាំងផ្ដួលអាសង់ទីននៅលទ្ធផល4-3នៅវគ្គ16ក្រុមចុងក្រោយនៃពាន World Cupបាទ Messi បានលេចធ្លោបំផុតនៅ World Cup ឆ្នាំ2014ប៉ុន្តែសុបិនដែលចិត្តខ្លាចជាការពិតរបស់ Messi ក្នុងការលើកពាន World Cup ក៏លែងខ្លាចជាការពិតជារៀងរហូតហើយបន្ទាប់ពីចាញ់អាឡឺម៉ង់វគ្គប្រាច់ប្រត់ឆ្នាំ2014 World Cup នោះហើយរូបគេវ័យកាន់តែចាស់ទៅហើយចំណែកឯ Ronaldo វិញដែលបានលើកពានអឺរ៉ុបកាលពី2ឆ្នាំមុនជាមួយនឹងប៉ូទកាល់នឹងឈានដល់អាយុ37ឆ្នាំឯណោះនៅ World Cup ឆ្នាំ2022មានន័យថានេះតំណងជាតារាឆ្នើម Real Madrid លែងអាចជួយប៉ូទកាល់ក្នុងព្រឹត្តិការណ៍ពិភពលោកនេះបានទៀតហើយម្ចាស់ពាន Ballon d'Or 5សមីការទាំងពីររូបត្រូវបានពន្លកថ្មី Mbappé កំពុងនាំមុខតារាវ័យក្មេង PSGសុទ្ធបាន3គ្រាប់1គ្រាប់តាមពីក្រោយលូកាកូនិង2គ្រាប់តាមពីក្រោយហេរីខេនមែនពេមានវ័យ19ឆ្នាំតែប៉ុណ្ណោះបានក្លាយជាកីឡាករវ័យក្មេងដំបូងគេបង្អស់ក្នុងរយៈពេល60នាទីដែលអាចសុទ្ធបាន2គ្រាប់នៅលើ World Cup ចាប់តាំងពីពេលេវ័យ17ឆ្នាំដែលបានធ្វើដូច្នេះកាលពីឆ្នាំ1958បាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះសិនបាទអរគុណសម្រាប់តាមដានទាំងអស់គ្នាជួយ Subscribe ផងដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel Server ទាំងអស់គ្នាបាទអរគុណសូមជម្រាបលា